ក្រុមបង្វឹករបស់ក្លឹបបាតតប្រេសាំងសេកម៉ាំងលោកលូវីសអេរីកេបានស្នើឲ្យថ្នាក់លើរបស់ក្លឹបចុះហត្ថលេខាទៅលើអ្នកចាំទីធីបាតកូតូរបស់ក្លឹបបាតរៀលម៉ាឌ្រីតប្រធានក្លឹបបាតអ្នកមានបុណ្យអេស៊ីបាសេឡូណាលោកជូនឡាប៉ូតាបានបោះពាក្យទៅកាន់ក្លឹបបាតប្រេសាំងសេកម៉ាំងបែបនេះជំវិញការដែលចង់បានកីឡាកររបស់ខ្លួននោះគឺអូស្មាន់ដេមេលេក្រុមបង្វឹកថ្មីរបស់ក្លឹបបាតតប្រេសាំងសឹកម៉ាំងលោកលូវីសអេនរីកេបានស្នើសុំឲ្យក្រុមប្រឹក្សាភិបាលរបស់ក្លឹបចុះហត្ថលេខាទៅលើកីឡាករអ្នកចាំទីធីបាតកូតូនេះបើជឿទៅតាមរបាយការណ៍ដែលបានចុះផ្សាយដោយកាតំព័រ Defensa Central ក្រុមបង្វឹកថ្មីរបស់ក្លឹបយកបារាំងលោកលូវីសអេនរីកេកំពុងតែស្វែងរកអ្នកចាំទីថ្មីដើម្បីមកជួយក្រុមរបស់លោកខណៈដែលអតីតក្រុមបង្វឹករបស់បាសេឡូណារូបនេះមិនជឿជាក់ទៅនឹងគុណភាពអ្នកចាំទីបច្ចុប្បន្នកីឡាករ Gianluigi Donnarumma នោះទេប៉ុន្តែជាមួយគ្នានេះផងដែរក្លឹបបាតុតអេរីម៉ាឌ្រីតមិនពិចារណាស្ដាប់ការផ្ដល់ជូនណាមួយសម្រាប់អ្នកចាំទីសញ្ជាតិបែលហ្សិកដែលជាអ្នកចាំទីឆ្នាំរបស់ពួកគេនោះទេស្របពេលដែរថេបាតកូតូក៏សប្បាយចិត្តក្នុងការរួមរស់ជាមួយនឹងក្លឹបយកនៅឯប្រទេសអេស្ប៉ាញផងដែរកិច្ចសន្យាបច្ចុប្បន្នរបស់អ្នកចាំទីវ័យ31ឆ្នាំរូបនេះជាមួយនឹងក្រុមបាតុតសាច់សូរីម៉ាឌ្រីតនឹងត្រូវផុតកំណត់នៅឆ្នាំ2026ឯណោះថេបាតកូតូនៅតែជាតួអង្គដ៏សំខាន់សម្រាប់ក្រុមរបស់លោកខាឡូអេនសេលទីក្នុងការប្រកួតប្រជែងសម្រាប់រដូវកាលថ្មីខាងមុខជាមួយគ្នានេះផងដែរសម្រាប់ក្លឹបបាតុតប្រេសាំងសេម៉ាំងបានចុះទៅលេខាទៅលើកីឡាករជាច្រើនរួចមកហើយដូចជាកីឡាករមីលែនស្គ្រីនៀកីឡាករលូកាហានណដេសកីឡាករម៉ាកូអាសិនសេអូកីឡាករម៉ានូអែលយូហ្គេតនិងកីឡាករកាំងអ៊ីនលីជាដើមនៅរដូវក្រោយនេះស្របពេលដែលកីឡាករកំពូលជាច្រើនក៏បានចាក់ចេញពីក្លឹបជើងឯកបារាំងនេះផងដែរជាស្ដេចមានដូចជាលីអូណែលមេស៊ីនិងសេជីអូរ៉ាម៉ូសជាដើមប្រធានក្លឹបបាតតអ្នកមានបុណ្យអេស៊ីបាសេឡូណាលោកជូនឡាប៉ូតាបានបោះពាក្យទៅកាន់ក្លឹបបាតតប្រេសាំងសេម៉ាំងបែបនេះជំវិញការដែលចង់បានកីឡាកររបស់ខ្លួននោះគឺអូស្មាន់ដេមេលេប្រធានក្លឹបបាតតបាសេឡូណាលោកជូនឡាប៉ូតាបានធ្វើការបោះពាក្យឌីដូមកកាន់ក្លឹបបាតតអ្នកមានបារាំងប្រេសាំងសេម៉ាំងជំវិញការចង់បានកីឡាករអូស្មាន់ដេមេលេមកកាន់ទឹកដីបារាំងជាក៏ប៉ុណ្ណានេះពេលថ្មីថ្មីនេះក្រោយការចាកចេញរបស់លីអូណែលមេស៊ីនិងភាពមិនច្បាស់លាស់សម្រាប់អនាគតរបស់គីលៀនអឹមបាប៉េគឺក្លឹបបាតុតប្រេសាំងសេម៉ាំងកំពុងតែព្យាយាមស្វាស្វែងរកខ្សែប្រយុទ្ធខ្លាំងមែនទែនក្នុងនោះក៏ដែររបស់ពួកគេគឺមានអូស្មាន់ឌីមេលេដែលក្លឹបចង់បានតាំងពីរដូវកាលមុនមកម្លេះជាដើមប្រធានក្លឹបបាតុតបាសេឡូណាលោកជូនឡាប៉ូតាបាននិយាយថាប្រេសាំងសេម៉ាំងគេចង់បានឌីមេលេប្រសិនបើអឹមបាប៉េចាកចេញខ្ញុំបានលើកដំណឹងនេះតាំងតែពីឆ្នាំមុនប៉ុន្តែវាមិនបានកើតឡើងនោះទេ ដេមបេឡេគាត់ចង់បន្តស្នាក់នៅជាមួយនឹងក្លឹបបាតុតបាសេឡូណាបន្តទៀត